dương một tàu từ sáng cho mình đang bỏ miền kề bao dương một mưa cho mình đang một xóa đồ bọt là sấy đại miền ca tại tiếng nhàng xa hai cho mình đang ca lì bỏ xó bỏ xoay khi chỉ bỏ bình này dùng mùi xâm nạp dư về quý xa mai thông ấy hai bình ý nên khai thì chỉ bỏ xó đại đồ ra kề bỏ bộ xa lì bỏ đại ពណ៌សស្វាយឬគេហៅពណ៌ស្វាយលាបហាយឡាយអាចមើលទៅពិតជាមានភាពអស្ចារ្យណាស់ក្នុងចំណោមពណ៌ជាច្រើនដរាគេផបទាំងប្រុសទាំងស្រីក៏នាំគ្នាសាឡវងពណ៌មួយនេះប្រពៃតមិនថាប្រុសមិនថាស្រីដរាស្រីនេះដែលមើលទៅពិតជាស្រស់ស្អាតព្រោះដែលធ្វើឲ្យសម្រស់ពួកគេកាន់តែទាក់ទាញឡើងមួយកម្រិតទៀតដោយសារតែពណ៌ស្វាយមិនតែបណ្ដោះអ្នកគ្រប់គ្រងនិងអ្នកលេងបណ្ដាញសង្គមអ៊ីនធឺណិតក៏បានចូលរួមបញ្ចេញមតិផងដែរក្រែកទៅមើលតារាគេផប់ដែរកាន់តែលេចធ្លោជាងគេជាមួយនឹងម៉ូតសពណ៌ស្វាយនោះយើងទស្សនាទាំងអស់គ្នាបាទនេះទីមួយនេះគឺនិយាយអំពីជេស៊ូសម្រាប់ការចូលរួមកម្មវិធីតន្ត្រីនានាអីជេស៊ូតែតែមានវត្តមានចូលរួមចំណិចជាមួយនឹងការលៀបពោសស្វាយដែលមកទៅកាន់តែសិក្សានិងមានភាពតាក់ទាញមួយកម្រិតទៀតផងដែរបាទចំណងតារាចម្រៀងស្រីកញ្ញាអារិនបាទអារិននេះជាមួយនឹងម៉ូតសក់វិញបាទគឺស្រស់ស្អាតដែរបាទចំរលតារាសម្ដែងកិត្តិចិត្រាចម្រៀងស្រីបាទ Tissue បាទចំរលតារាចម្រៀងវុនចុងបាទបាទចំរលតារាចម្រៀងហានីចំរលតារាចម្រៀងស្រីមូជុលបាទបាទចំរលតារាចម្រៀងស្រីដាយ៉ុនបាទចំណងតារាសម្ដែងនឹងជាតារាចម្រៀងស្រីបាទ Wendy បងដែរបាទទទួលជាមួយនឹងពណ៌សដែលធ្វើឲ្យស៊ូនារីជាច្រើនចង់លៀបតាមនេះបាទសូមធ្វើការបញ្ចប់ផងដែរ